ុកអង្គហ្នឹងហើយបងប្អូនឃើញកុកឯងកុកសដេកហ្នឹងបាទសួស្តីអ្នកនរអស់គ្នានេះថ្ងៃនេះខ្ញុំមកថតអំពីសកម្មភាពកុកកុកសបងប្អូនកុកសវិដេនេះកន្លែងនេះកន្លែងវិដេបងប្អូនមើលអាចវាសត្វអាចសឈ្គោះជួយគ្រប់ណាកុកវិដេហ្នឹងបងប្អូនមិននឹងវាហើចេញហើយឥឡូវយើងយកនេះនេះថតវិញងាយឥឡូវយើងយកកាមេរ៉ាយើងយកកាមេរ៉ាយកមកដាក់នៅកន្លែងហ្នឹងដើម្បីថតអំពីសកម្មភាពវាហើចូលដេកចឹងណាបងប្អូនឥឡូវអាត្មានឹងចាប់ដើមហើមកហើយប៉ុន្តែដោយសារខ្ញុំនៅនឹងចឹងវាអត់មកទេវាហើវៀងនេះបងប្អូនជួយមើលវាហើវៀងនេះថតកាមេរ៉ាបាទមើលហើវៀងបងប្អូនThank you.
ែងបងប្អូនបាទបងប្អូននេះវាផ្អើលខ្ញុំអស់ហើយអញ្ចឹងខ្ញុំមកនេះគាត់បានមកដាក់កាមេរ៉ាថតសកម្មភាពសត្វពីម្ដេកទេបងប្អូនអត់មានថាចង់បាញ់ចង់ធ្វើបាបអីទេហើយខ្ញុំដោយសារវាយុពេកអាចអាចបានថតយូរទេបើបងប្អូនស្រឡាញ់ចូលចិត្ត channel ខ្ញុំបាទសូមជួយចុច subscribe ម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា